ថ្ងៃនេះនាំបងប្អូនឲ្យមកបានស្គាល់របស់កម្ររបស់ឆ្ងាញ់បងប្អូនអាហ្នឹងបើសិនជាបងប្អូនចង់ហូបទោះបីជាមានលុយទៅដែររកទិញក៏រកទិញមិនបានហូបដែរបងប្អូនហើយសម្រាប់សត្វនឹងដែរបងប្អូនបើសិនជាខ្ញុំអត់ប្រាប់ទេគឺបងប្អូនច្បាស់ជាអត់ស្គាល់អត់ដឹងថាសត្វអីទេមិនថាអ្នកស្រែឬមួយក៏អ្នកក្រុងទេបងប្អូននិយាយមែនណាបងប្អូនប្រភេទសត្វហ្នឹងបើសិនជាឲ្យបងប្អូនទាយច្បាស់ជាទាយថាប្រភេទសម្បុកស្រាំងតែតាមពិតវាមិនមែនជាសម្បុកស្រាំងទេបងប្អូនអាហ្នឹងគឺគេហៅថាសម្បុកអម៉ាល់ហើយមូលហេតុដែលខ្ញុំហ៊ាននិយាយថាបងប្អូនយើងអត់ស្គាល់បូករួមទាំងអ្នកស្រែហ្នឹងគឺបងប្អូនអ្នកស្រែខ្លះក៏គាត់ស្គាល់តែសម្បុកវាអានៅខាងក្រៅបងប្អូនព្រោះឯអាប្រភេទសត្វអម៉ាល់ហ្នឹងគឺវាចូលចិត្តធ្វើសម្បុកនៅតាមដើមឈើបងប្អូនជាពិសេសគឺនៅតាមដើមត្នោតហើយសម្បុករបស់វាពេលដែលយើងមើលពីខាងក្រៅទៅគឺមិនមែនដូចភេនភាកដូចបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងទេគឺយើងមើលពីក្រៅទៅគឺដូចសម្បុកត្រកអីចឹងណាបងប្អូនមើលទៅឃើញដុំដុំមូលមូលហើយអាប្រភេទប្រទេសប្រទេសដែលដាក់កូនហ្នឹងគឺវានៅខាងក្នុងដល់ពេលអញ្ចឹងគឺបងប្អូនយើងខ្លះដែលនៅតាមស្រុកស្រែហ្នឹងគឺគាត់ស្គាល់បងប្អូនក៏ដឹងថាហ្នឹងគឺជាសម្បុកអម៉ាល់តែបើសិនណាយើងបង្ហាញអាភេនភាកដូចមិញឲ្យគាត់មើលគាត់ច្បាស់ជាទេអត់ដឹងទេថាហ្នឹងគឺជាភេទសម្បុកកូនអាម៉ាល់ដែលនៅក្នុងសម្បុកធំរបស់វាហ្នឹងបងប្អូនហើយប្រភេទសម្បុកអាម៉ាល់បងប្អូនទៅបីយើងឃើញវានៅកន្លែងតាណាតាណីហើយទៅបីតែយើងចង់ហូបក៏យើងអត់អាចថាទៅយកវាមកហូបបានទៅពីទៅពីដែរបើសិនណាយើងអត់ចេះបច្ចេកទេសយកវាទេគឺអាចនឹងមានហានិភ័យអញ្ចឹងណាបងប្អូនអាចនឹងប្រឈមមុខត្រូវវាតិចអីអញ្ចឹងបងប្អូនហើយប្រភេទអម៉ាល់ហ្នឹងគឺវាមិនមែនដូចខ្មុំមិនមែនដូចស្រាំងទេបងប្អូនអាប្រភេទហ្នឹងគឺវាពេលដែលបានតិចគឺគ្រោះថ្នាក់បងប្អូនដូចចាស់ចាស់នៅក្នុងភូមិខ្ញុំក៏តែងតែនិយាយអញ្ចឹងអាប្រភេទសត្វហ្នឹងគេដាក់រហស្សនាមឲ្យថា3មេស្លាប់10មេសែងបងប្អូនហើយមួយទៀតបើសិនជាវាតិចប៉ះចំក្បាលយើងអីអញ្ចឹងគឺវាអាចនឹងធ្វើឲ្យសក់ក្បាលរបស់យើងហ្នឹងចេញស្កូវបានអញ្ចឹងណាបងប្អូនហើយបើនិយាយពីរឿងអម៉ាល់យើងវិញហ្នឹងគឺមានទៅយកឯណាបានទេបងប្អូនគឺយកនៅក្រោយផ្ទះរបស់ខ្ញុំហ្នឹងហើយគឺវាចេះមកធ្វើសម្បុកនៅនឹងលើដើមត្នោតក្រោយផ្ទះរបស់ខ្ញុំដល់ពេលអញ្ចឹងគឺអត់អាចទុកបានទេបងប្អូនបើសិនជាវាទៅទុំនៅឯណាឯណីផ្សេងក៏យើងទុកឲ្យវានៅអត់ទៅលវីលវល់យកឲ្យវាទេតែអាហ្នឹងគឺវាចូលមកធ្វើសម្បុកទុំនៅក្នុងភូមិរបស់យើងអញ្ចឹងណាបើសិនជាយើងអត់យកវាទេទៅថ្ងៃមុខគឺអាចនឹងមានហានិភ័យអញ្ចឹងណាបងប្អូនដោយសារតែវាទៅទុំនៅនឹងធាងត្នោតពេលអញ្ចឹងទៅគឺធាងត្នោតកាលណាតែយូរយូរទៅវាអាចនឹងចាស់ធាងអញ្ចឹងយូរយូរទៅវាអាចនឹងធ្លាក់មកក្រោមអញ្ចឹងណាពេលកាលណាតែវាធ្លាក់មកគឺសម្បុកអាម៉ាល់អីហ្នឹងគឺមកទាំងអស់អញ្ចឹងហើយគឺយើងអីនៅក្រោមហ្នឹងគឺអាចនឹងត្រូវអាម៉ាល់វាផ្អើលហើយដេញតិចអីអញ្ចឹងណាបងប្អូនហ្នឹងហើយបងប្អូនអរគ្នាហើយឥឡូវត្រឡប់មកមើលសកម្មភាពរបស់ពួកខ្ញុំវិញម្ដងឥឡូវគឺអម៉ាល់របស់យើងយកបានហើយហើយក៏ប្រលេះយកកូនយកអីវាចេញអញ្ចឹងណាមកស្អាតមកលាងទឹកលាងអីរួចរាល់ក៏រៀបចំដាក់ឆាតអីអញ្ចឹងទៅបងប្អូនគឺយើងឆាតតាមរបៀបយើងសាមញ្ញសាមញ្ញតាមអ្នកស្រុកអ្នកភូមិអីអញ្ចឹងណាដោយបងប្អូនបានឃើញសកម្មភាពពីដើមវីដេអូអញ្ចឹងគឺយើងអង្គុយប្រលេះកូនវាម្ដងមួយម្ដងមួយអីអញ្ចឹងទៅហើយកូនមកវាហ្នឹងមើលតែអញ្ចឹងទេបងប្អូនឃើញក្នុងទូរស័ព្ទអញ្ចឹងថាទូចទេតែបើមើលខាងក្រៅវិញគឺសឹងតែប៉ិនប៉ិនកូនតាំងយើងមកហើយបងប្អូនហើយនេះបងប្អូនម្ហូបរបស់យើងគឺឆ្អិនហើយហើយមើលទៅក៏ដូចជាមិនសូវជាទំនងប៉ុន្មានទេបងប្អូនដោយសារតែយើងធ្វើបន្ទប់បន្តាំអញ្ចឹងណាដោយសារតែយើងរកបានទាំងយប់ហើយយើងឆាទាំងយប់ក៏មិនសូវមានគ្រឿងមានអីហើយម្ហូបរបស់យើងវិញគឺឆាប្រៃផ្អែមបងប្អូនតែឆាប្រៃផ្អែមរបស់យើងហ្នឹងគឺរៀងខុសស្តង់ដារតិចដោយសារតែវាអត់ផ្អែមដល់ពេលអញ្ចឹងទៅគឺប្រៃយកទៅហើយតែមានអីជាបញ្ហាទេបងប្អូនដោយសារតែម្ហូបរបស់យើងធ្វើហើយហើយឆ្ងាញ់ឆ្ងាញ់ក៏យើងចេះតែទ្រាំទ្រាំហូបទៅគឺជាមួយបងប្អូនយើងពូមីងមាយើងអញ្ចឹងណាអង្គុយហូបលេងជុំគ្នារបៀបថាតាមលក្ខណៈអ្នកស្រុកអ្នកភូមិអញ្ចឹងណាដូចបងប្អូនបានឃើញអញ្ចឹងហ្នឹងហើយបងប្អូនអរគ្នាហើយវីដេអូរបស់ខ្ញុំក៏អត់មានអីទៀតដែរគឺមានតែប៉ុណ្្នឹងឯងហើយចុងក្រោយក៏អរគុណបងប្អូនអរគ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំពីដើមដល់ចប់bye bye បងប្អូនអរគ្នា។